ព្រីមិតចិត្តិមេត្រីយុទ្ធធរមិនតន់ចောက်បានមានរឿងអីត្រូវស្ងាត់មិនតន់ចောက်ជីដេវីតបងផោះសាទាំងធរកដៅបែបនេះបាទជីដេវីតបានបងផោះសាមួយបង្កមានការភ្ញាក់ផ្អើលទៅដល់មហាជននៅលើបណ្ដាញសង្គមមួយនេះបាទកាលពីពេលថ្មីថ្មីនេះនៅលើបណ្ដាញសង្គម Facebook តាមប្រភព फेक ផ្លូវការរបស់លោកជីណេមិតបានបងផោះសាមួយ បានបង្កមានការភញផ្អើលបាទទៅដល់មហាជននៅលើបណ្ដាញសង្គមមួយនេះតាមសារចុងចុងក្រោយបាទរបស់លោកបាទយ៉ាងណាមិញនេះមិនមែនជាលើកទី1នោះទេដែលតារាចម្រៀងឯករាជមួយនេះបានបង្ហោះសារបាទនៅជុំវិញរឿងរ៉ាវមានវិវាទមួយរយៈចុងក្រោយនេះដែលការបង្ហោះរបស់លោកដូចជាទទួលរងនៅអយុធធរជាខ្លាំងបាទតែនឹងនរណាម្នាក់បានចោតប្រកាន់មកលើរូបលោក ប uh, äh yeah, ាទទេសោតបានអាចនិយាយបានថាសារនេះបាទមើលទៅពិតជាឈឺចាប់ខ្លាំងបាទហើយបាទឈឺចាប់ខ្លាំងហើយណាស់មើលទៅបាទបាទដោយបានបង្ហាញនៅរំពេតបាទជាមួយនឹងការខឹងបាទដោយមានប្រើរពាកឯងអាញ់ពេញពេញមាត់បាទបាទដោយបានលើកឡើងដូចនេះថាមាត់របស់ឯងឯងជាអ្នកកាច់ជ មនុស្សគ្រប់គ្នាខ្ល้ายជាជន់រងក្រោះដោយសារតឯងដោយប្រើប្រាស់ពាក្យមិនសំរុំនិងមើងងាយនិងកាត់ចិតវីយតម្លាញអ្នកតន្ត្រីឬក៏អាចខ្ល้ายជាជន់រងក្រោះដោយសារតែមាត់ដ៏មានអតិពលរបស់ឯងខ្ញុំបញ្ជាក់ប្រាប់ឯងនៅទីនេះតាមរយៈសារមកក្រោយក្រោយឃើញថាឯងបានជន់ដានខ្លួនឯងច្រើនណាស់ចោចោចោបើតាំងពីខែកក្ដា បានល្អឬក៏ទិញរបស់ចោក៏ជាចោដែរបាទមុននេះខ្ញុំគੋតែចាត់ធ្ងន់ជាងនេះបាទសំតោះខ្ញុំមិនអាចទ្រាំមើលពីអសរុចច្រើនពេកទេតើបខ្ញុំលប់បាទមកក្រោយពីឃើញបែបនេះការបង្ហោះមួយនេះបាទមានការចាប់អារម្មណ៍ជាខ្លាំងបាទទៅនឹងសារដែលលោកបានចែកចាយបាទតាមទាំងទទួលបានការចាប់អារម្មណ៍បញ្ចេញមតិក៏ដូចជាការចែករំលែកអំពីសំណាក់និយមលេងបណ្ដាញសង្គមទៀតផង បាទអកុសលប្រិយមិត្តទុកម៉ាយបងប្អូនបាទហើយសម្រាប់អាត្មានេះគឺបញ្ចប់ត្រឹមតែប៉ុណ្្នឹងបាទសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយក្រោយទៀតបាទ